តើយើងអាចប្រើប្រាស់ស៊ីកាឡាទិចបានទៅលើការងារអ្វីខ្លះបាទលក្ខណៈពិសេសរបស់ស៊ីកាឡាទិចគឺអាចប្រើប្រាស់បានច្រើនមុខងារនិងមានរបៀបលាយខុសគ្នាផងដែរយើងអាចប្រើប្រាស់ធ្វើជាកំបោរប្រេងសម្រាប់បន្ស៊ីបេតុងចាស់ថ្មីដើម្បីឲ្យមុខលំនាំមានភាពរឹងមាំនិងស្អិតចុះល្អនិងអាចលាយជាមួយនឹងបាយអក្នុងការជួយបន្ថែមគុណភាពបាយអផងដែរមិនថាជាបាយអបូកបាយអបៀកបាយអរៀបឥដ្ឋឬបាយអសម្រាប់ការជួសជុលជាដើម យើងអាចប្រើប្រាស់បានទៅលើការបៀកប៉ះកែស្ដាងស្ដាងទៅលើផ្ទៃបេតុងដែលខូចលាយសម្រាប់ចាក់ស្នាធ្វើជាកម្រាលនិងការងារផ្សេងៗជាច្រើនទៀតទៅលើវិធីប្រើប្រាស់វិញក្នុងការលាយធ្វើជាកំបោរប្រេងយើងប្រើស៊ីកាឡាទិច1លីត្រលាយទឹកធម្មតា1លីត្រជាមួយនឹងស៊ីម៉ងត4គីឡូកូររួចយកទៅលាបទៅលើផ្ទៃដែលបានសម្អាតរួចដោយប្រើរ៉ូឡូឬក៏ជក់រួចចាក់បេតុងថ្មីចូលក្នុងអំឡុងពេលដែលផ្ទៃនៅសើមនិងវិធីលាយជាមួយនឹងបាយអគឺសមាមាត្រទៅនឹងទឹកសាច់ស៊ីម៉ងតនិងមុខងារដែលយើងប្រើប្រាស់ ស៊ីកាឡាទិចក៏មានច្រើនខ្នាតផងដែរដូចជា5គីឡូក្រាម25គីឡូក្រាមនិងខ្នាតថ្មីដែលទើបនឹងចេញនេះចំណុះ1គីឡូក្រាមសម្រាប់បងបងដែលមានតម្រូវការតិចតួចអត់ចង់ចំណាយច្រើនទៅលើធំធំអាចប្រើប្រាស់ខ្នាត1គីឡូនេះបានសម្រាប់ព័ត៌មានបន្ថែមឬបច្ចេកទេសលម្អិតក្នុងការប្រើប្រាស់ស៊ីកាឡាទិចបងប្អូនអរគ្នាអាចជួយការទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទដែលមាននៅលើ screen វីដេអូនេះអរគុណជម្រាបលា។